ឯកឧត្តមសរចម្រុងប្រធានគណៈកម្មាធិការគណៈបកខេត្តក្រចេះបានអញ្ជើញចុះជួបសំណេះសំណាលនិងថ្លែងអំណរគុណដល់សមាជិកសមាជិកានិងមន្ត្រីបកទាំងអស់ក្នុងសង្កាត់ទាំង 5 គឺសង្កាត់ក្រចេះសង្កាត់រកាកណ្ដាលសង្កាត់អូរឫស្សីសង្កាត់ក្រកោនិងសង្កាត់កោះត្រង់ស្ថិតនៅក្នុងក្រុងក្រចេះកាលពីព្រឹកថ្ងៃទី 7 ខែសីហាឆ្នាំ 2013 នៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជាខេត្ត ឯកឧត្តមសរចម្រុងប្រធានគណៈកម្មាធិការគណៈបកខេត្តក្រចេះបានមានប្រសាសន៍លើកឡើងពីលទ្ធផលនៃការបោះឆ្នោតជម្រាបជូនដល់សមាជិកទាំងអស់ឲ្យបានដឹងថាគណៈបកប្រជាជនកម្ពុជាគឺឈ្នះឆ្នោតក្នុងអាណត្តិទី 5នេះដូច្នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅតែបន្តធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិឆ្ពោះទៅរកការអភិវឌ្ឍកាន់តែច្រើនឡើងច្រើនឡើងនិងរក្សាបាននូវសុខសន្តិភាពស្ថិរភាពនយោបាយ និងភាពរីចម្រើនលើគ្រប់វិស័យជួនបងប្អូនប្រជាប្រដ្ឋទាំងអស់នៅក្នុងប្រទេសកម្ពុជាឯកឧត្តមជាប្រធានគណៈកម្មាធិការគណៈបកខេត្តសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសមាជិកសមាជិកាក្រុមយុវជននិងមន្ត្រីបកទាំងអស់ដែលបានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីបន្តគាំទ្របេក្ខភាពសម្តេចហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងអាណត្តិទី 5នេះនិងអាណត្តិក្រោយៗទៀត ឯកឧត្តមក៏បានអំពាវនាវដល់សមាជិកសមាជិកាក្រុមយុវជននិងមន្ត្រីបកទាំងអស់មេត្តារួបរួមសាមគ្គីភាពគ្នាក្នុងការរស់នៅប្រចាំថ្ងៃក្នុងមូលដ្ឋានដើម្បីជៀសវាងការប្រកាន់បកពួកពូជសាសន៍ពណ៌សម្បុរឲ្យជាគឺនាំឲ្យមានទំនាស់ជាមួយនឹងគ្នានោះ